សួស្តីសួស្តីទាំងអស់គ្នាឥឡូវនេះមកបង្ហាញពីការរៀបចំជើងក្រោមផ្ទះអង្គើ5 619ហើយតាមមកទៀតរៀបផិត20ជើងក្រោមតែនេះខឿនគាត់ពុះដែរហើយចាក់ឆ្នាំ3តកឡើងទៀត2តកកន្លះឡើងទៀតពើ5 619ទប់គេង2ផ្ទះបាយ1ផ្ទះបាយទប់ទឹកនៅជាមួយគ្នាខាងក្រោយទប់គេង2តាមមកទៀតក្រុមជាងយើងក៏ចាប់ផ្ដើមមក4ថ្ងៃចាប់4ថ្ងៃបានប៉ុណ្ណឹងហើយជាង4នាក់ស្មើដៃនេះដែរជើងក្រោមទាំងឆ្នាំទាំងឯងចូលជិត1ម៉ែត្រដល់ខ្មែរដល់ខ្មែរដល់ក្នុងលីបានឯងមួយថ្ងៃទៀតហើយនេះ